大家好，今天我来学习中文。你、អ្នក、我 ខ្ញុំ。他、他 គាត់ប្រើសម្រាប់មនុស្សប្រុស។ ថា ថា គាត់នាងប្រើសម្រាប់មនុស្សស្រី។ ថា ថា វាប្រើសម្រាប់សត្វវត្ថុ។ 我们 我们 ពួកយើង។ 你们 你们 អ្នកទាំងអស់គ្នា។ 他们 他們 ពួកគាត់។ 他們 他們 ពួកនាងពួកគាត់ទាំងអស់គ្នា។ 他們 他們 ពួកវា。学会了吗？再见。学习中文。大家好，今天我们来学习生词五个字。第一，好，好 ប្រែថាល្អ។ 第四，很，很，很 ប្រែថាណាស់។ ទី三 យា យា ក៏ដែរ។ ទី四 ម៉ាស់ ម៉ាស់ ជាប្រយោគសំណួរដែរឬទេ? ទី五 នីណា នីណា ចុះអ្នកវិញ។ យើងមើលប្រយោគ នីហៅ នីហៅ សួស្តី នីហៅម៉ា តើអ្នកសុខសប្បាយជាទេ? វ៉ាហិនហៅ ខ្ញុំសុខសប្បាយជាទេ។ នីណា ចុះអ្នកវិញ? វ៉ាយាហិនហៅ ខ្ញុំក៏សុខសប្បាយដែរ។ 大家好 大家好 ប្រែថាសួស្តីអ្នកទាំងអស់គ្នា។ 他是谁 他是谁 តើគាត់គឺជានរណា? ប្រើសម្រាប់មនុស្សប្រុស។ 他是谁 ថៅអា 他是 គឺជា 谁 នរណា។ 他是谁 他是我的爸爸 他是我的爸爸 គាត់គឺជាប៉ារបស់ខ្ញុំ។ 他是谁 គាត់គឺជានរណាឬក៏នាងគឺជានរណា? នេះប្រើសម្រាប់មនុស្សស្រី។ 他是谁 គាត់គឺជានរណា? 她是我的妈妈 她是我的妈妈 គាត់គឺជាម៉ាក់របស់ខ្ញុំ។ 她 នេះគឺសម្រាប់មនុស្សស្រី។ 他是我的朋友 他是我的朋友 នាងគឺជាមិត្តភក្តិរបស់ខ្ញុំ។ 我很高兴认识你 我很高兴认识你 ខ្ញុំសប្បាយចិត្តណាស់បានស្គាល់អ្នក។ 我也是 我也是 ខ្ញុំក៏ដូចគ្នាដែរ។ 我也是 谢谢 谢谢 អរគុណ។ 不客气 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 មិនបាច់គួរសមទេ។ 再见。